មានអីបងប្អូនបាទគាត់ឆ្លើយទំនង់ដែរតាប៉លោកពេបកាឌីឡាគាត់ឆ្លើយបែបនេះបន្ទាប់ពីអ្នកសាព័ត៌មាននឹងបានសួរគាត់ថាតើពីមឡុនដ័រ រ៉ូវៀងកីឡាករលីអនែលមេស៊ីនិងកីឡាករអ៊ីលីញហ ала นด์ដែលជាសិស្សបច្ចុប្បន្នរបស់គាត់នេះអ្នកណាសាកសោមឆ្នេះជាងបងប្អូននៅក្នុងរដូវកាលដំបូងដែលកីឡាករអ៊ីលីញហ ала นด์គាត់ផ្ទេមកចូលរួមជាមួយនឹងក្រុមមេខ៊ីវម៉ាន់ឆេស្ទើធីពីក្រុមបារស៊ីតម៉ាន់គាត់ពិតជាធ្វើបានល្អមែនតើបើក្រោមកាលៈទេសៈរបស់លោកពេបកាឌីយ៉ាឡាកីឡាករឆ្នាំមកសញ្ជិតណូវ៉ៃរូបនេះគឺគាត់បានស៊ុតបញ្ចោតទីបានចំនួន52គ្រាប់ក្នុងការបង្ហាញខ្លួន53ប្រកួតគ្រប់គ្រប់ខណ្ឌទាំងអស់មិនត្រឹមតែប៉ុណ្ណោះទេ ស្នះពៀន3ក្នុងមួយរដូវកាលទៅទៀតយ៉ាងណាមិញតាកតងជាមួយនឹងបាទនៅពេលដែល Haaland មកក៏ឈ្នះពៀន3ក្នុងរដូវកាលສຸດបច្ចុប្បន្នទីដូចស្ពូដោយផ្ជូសបាទ Messi ក្លានទីជាអ្នកជួយឲ្យក្រុមរជាអសង់ទីនលើកពាន FIFA World Cup ក៏ត្រូវបានអ្នកសាស្ត្របរមៀនសួរទៅលើលោក Pep Guardiola ដែលស្ ਾਇ ររសាតាលោក Pep Guardiola ក៏ជាអ្នកដឹកនាំម្នាក់របស់បាកីឡាករ Lionel Messi ហើយបច្ចុប្បន្នជាគ្រូរបស់បាកីឡាករ Erling Haaland ទៅទៀតអញ្ចឹងគឺសួរថាតើរវាងអ្នកទាំងពីរនេះ អ្នកណាសាក់សំឈ្នះពៀនម៉លនដជៀងបាទទាំងកីឡាករលីអនមេស៊ីនិងកីឡាករអ៊ីលីងហានឡេនហើយអ្នកសារព័ត៌មានគឺបានបន្ថែមទៀតថាខ្ញុំដឹងថាលោកពេបឯងហ្នឹងគឺមិនចូលចិត្តបាទគេហៅថាពៀនឯកតាបុគ្គលនោះទេប៉ុន្តែដោយសារតែប្រហែលថ្ងៃនេះគឺវា viral វា trending ខ្លាំងពេកតទៅជាមួយនឹងពៀនម៉លនដ អញ្ចឹងគឺបាទអ្នកសារព័ត៌មានត្រូវតែសួររឿងនេះទៅលោកលូប៉េកឌីឡាយ៉ាងណាមិញលោកប៉េកឌីឡាក៏បានឆ្លើយតបទៅវិញយ៉ាងដូចជាថាអេបាទអ្នកសារព័ត៌មានដូចជាកម្លែងពេកទៅដឹងអីខ្ញុំតែងតែនិយាយជារឿយៗថាពៀមមលុនដ័រត្រូវតែមាន២ផ្នែកមួយសម្រាប់កីឡាករលីយ៉ានណាមេស៊ីហើយមួយទៀតគឺសម្រាប់កីឡាករអ៊ីលៀងហាឡែនគាត់គួរតែឈ្នះវាដែរពួកយើងគឺបានឈ្នះពៀម៣ក្នុងរដូវកាលហើយគាត់សុបជោទទីដូចផ្ជុះគឺ50គ្រាប់មេស៊ីក៏មានរដូវកាលដ៏គួរឲ្យភ្ញាក់ផ្អើលរបស់គាត់ផងដែរយ៉ាងណាមិញលោកបានបន្តថា ធ្វើឲ្យបានខ្ញុំអាចនិយាយឲ្យបានទៅអញ្ចឹងនេះគឺជាការបាទលើកឡើងរបស់លោកពេវកេរាឡាបានថាគាត់បែងចែកដាច់ទេរវាងមេស៊ីហើយនិងកីឡាករអ៊ីលីងហាឡែនគាត់ខ្ជិលនិយាយតែម្ដងគាត់និយាយថាបបមិនជានមានពីរឲ្យម្នាក់មួយតែម្ដងមែនតែទៅកាលពីថ្មីថ្មីនេះបាទមិត្តរួមក្រុមរបស់កីឡាករអ៊ីលីងហាឡែនបាទគឺរ៉ូត្រីក៏ត្រូវបានគេសួរដែរថាតើរវាងមេស៊ីនិងកីឡាករអ៊ីលីងហាឡែននេះមួយណាស័កសំជាងរ៉ូត្រីក៏គាត់បានឆ្លើយទៅវិញថា បាទកីឡាករលីយ៉ានៃមេស៊ីគឺស័ក្តសម្ឈ្នះពានមឡុនដោលើកទី8របស់គាត់នៅក្នុងឆ្នាំ2023នេះអញ្ចឹងយើងដឹងហើយសម្រាប់កីឡាករលីយ៉ានៃមេស៊ីគឺគាត់បានឈ្នះពាន FIFA World Cup ដែលជាពានមួយធំជាងគេនៅលើពិភពលោកណាបងប្អូនហើយគាត់នឹងគឺបានរកគ្រាប់បាល់បានច្រើនជាងគេផងដែររហូតដល់ទៅ7គ្រាប់ក្នុងការប្រកួតពីរង្វាន់ FIFA World Cup នៅប្រទេសកាតាយ៉ាងណាមិញនៅមុននេះតែ បាទមុនពេលដែលខ្ញុំធ្វើព័ត៌មាននេះណាបាទគឺលោក Fabrizio Romano ក៏បានមកបញ្ជាក់ឲ្យថាបាទកីឡាករ Lionel Messi នឹងឈ្នះពានលើកទី8របស់គាត់បាទគឺរងចាំតែការប្រកាសជាផ្លូវការនៅថ្ងៃទី30ខែតុលានៅទីក្រុងប៉ារីសតែប៉ុណ្ណោះបាទអរគុណបងប្អូនបាទសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទ Amien Kun Ba Si ពីក្រុមការងារ Crown Sport ជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀតសម្រាប់បងប្អូនដែលចង់ជួបឈ្មោះជាមួយនឹង FIFA 212តាមរយៈខ្ញុំបាទ Amien Kun Ba Si អាចធ្វើការត្រេកត្រអាលមក Telegram របស់ខ្ញុំបាទបានដាក់នៅ Description បាន yeah